ថ្ងៃនេះគឺខ្ញុំទៅអាដងបងប្អូនអាដង4ដើមយកគោមវាមកធ្វើអីបន្លែហ៎បងប្អូនយកមកស្រង់កកោឆាអីឆ្ងាញ់ណា អូកាត់ទៅតូចមួយដែរមិនធំប្រហែល មានអីដង នេះកូនបងអូអាឡុំកាត់កងកងមួយអស់ទៅយូរ ស្លកកោឆ្ងាញ់ដល់ហើយឆាអី ប្រពន្ធតវ៉ាត់ ថ្ងៃនេះបងប្អូនជួយធ្វើម្ហូបទៅវត្តថ្ងៃនេះទៅដាក់សាច់ដែរឆាបាញ់កាញ់បងប្អូនឆាបាញ់កាញ់ខាត់ណា ស្រូសាច់នៅពីដុំទៀតហ៎ ជំរាបសួរពុកម៉ែបងប្អូនអរពូមីទាំងអស់គ្នាថ្ងៃនេះគឺខ្ញុំមកចំការថ្ងៃនេះគឺមកអាដងបងប្អូនដងដែលអាហ្នឹងគឺចំនួន4ដើមអាណាងោណាបងប្អូនជួលគេមកអាចឹងគេគិតជាម៉ែត្រក្នុង1ម៉ែត្រហ្នឹងគឺ7000រៀលហើយ4ដើមណាបងប្អូនប៉ុន្តែស្ដាយថ្ងៃនេះអាដងហ្នឹងរជួលអ្នកឡើងដងអត់បានទេសារលើដើមហ្នឹងមានដងខ្ចីប្រហែលធ្លាយដែរណាបងប្អូនដល់ពេលរកអត់បានគាត់លែរវល់អញ្ចឹងក៏អាមកបដួលទាំងដើមទាំងផ្លែតែម្ដងមានបែកខ្លះបងប្អូនតាចាស់ចាស់អាលាក់ស៊ីទុំអីហ្នឹងអត់អីទេតម្លាក់មកបានណាហើយដងដែលអាហ្នឹងគឺ4ដើមបងប្អូនអាធ្វើរនុតធ្វើផ្លានផងនេះគឺឈើដែលខ្ញុំកម្រងអាធ្វើកូនផ្ទះតូចណាបងប្អូនអញ្ចឹងមុននឹងទៅទស្សនានៅចំការខ្ញុំជ័យពុកម៉ែបងប្អូន ទស្សនាពីសកម្មភាពក៏ដូចជាទស្សនភាពមុនពេលដែលខ្ញុំនិងម្ដាយខ្ញុំមិនតាន់ចាក់ដីថ្ងៃនេះបងប្អូនខ្ញុំប្រមូលអេតចាយហើយឯកសារកសីចាស់ច្រេះហ្នឹងប្រមូលលក់ហើយបងប្អូនតែថោកឯអេតចាយកសាំងកសីអីហ្នឹងបានតែ1គីឡូ400អីទេ300 400ហើយកំប៉ុងហ្នឹងបាន1500 1600ប្រមូលផ្សាយផ្សំលក់ឲ្យរៀងស្រឡះបន្តិចព្រោះអីអានេះសល់ពីត្រង់មន់ត្រង់ទេដែលយើងធ្វើត្រង់មន់អីបងប្អូនកសាំងកសីអីហ្នឹងចាស់ចាស់ច្រេះច្រេះ នេះប្រម៉ូទលក់អី1700នេះបើយើងដឹកយកទៅលក់ខ្លួនឯងក្លឹងគីឡូដែលគាត់ទិញតាមផ្ទះចេះរាប់ហ៎បងប្អូនរាប់ប្រព័ន្ធ មិន10ប្រហែលបាន80កំប៉ុងមិញហ៎ លើខ្វះ តាស្អីគេបងនេះព្រឹស បានមកពិសេស80 80តាម5000 បាន5000បាត់10ប្រហែល 70បាន80 70 1700 8គីឡូយើងចាប់ ទៅលេចខ្នល់អូនអង្គដាំប្រហែលជាបានមួយទឹកអលត់ឈឹងខូចឆេះបាត់ ចំថ្ងៃប្រមូលស្រាមដុតតដកសាច់ភ្លើង 300 5400 ចាញ់ខាលក់នេះផងមិញ ថាម៉េចបាន5600 បាន5000 បានតង់ច្រើន បាន5600 ហើយនេះបងប្អូនខ្ញុំមកជួយដកស្មៅបងប្អូននេះជាសកម្មភាពក៏ដូចជាទស្សនភាពនៅមុនដែលពេលយើងមិនតាន់ចាក់ដីហ៎បងប្អូនអញ្ចឹងពេលដែលមិនតាន់ចាក់ដីហ្នឹងខាត់ណាដើមខ្ញុំគឺពេញល្អខ្លាំងមែនតែនពុកម៉ែបងប្អូនអើយហើយបងប្អូនខ្ញុំមកជួយធ្វើស្មៅស្មៅក៏ឡើងដែរតែមិនសូវជាឡើងច្រើនដូចឆ្នាំមុនមុនណាបងប្អូនហើយឆ្នាំនេះកន្លែងដាំបន្លែនេះចាក់ដីថែមពីលើទៀតបងប្អូនតែស្ដាយដីចាស់ដីចាស់នេះជីល្អដាំអីក៏កើតដាំអីក៏ល្អដែរបងប្អូនដីឡើងខ្មៅព្រោះអីមុនដាំខ្ញុំដាក់ជីលាមកសត្វគោហើយកាប់ហាលវាឡើងដីគេហៅថាដីស្ងួតល្អបងប្អូនហាលឡើងដីស្រួយអញ្ចឹងទៅដាំអីក៏កើតដែរប៉ុន្តែស្ដាយយើងត្រូវទៅចាក់ដីព្រោះអីដីថ្មីមិនសូវមានជីជាតិប្រមាណហើយថ្ងៃហ្នឹងម្ដាយខ្ញុំកាត់ខាត់ណាដើមដើម្បីឆាយកទៅវត្តបងប្អូនឆាបាញ់កាញ់ទៅវត្តនឹងចិត្តផ្ទះអញ្ចឹងអញ្ជើញបងប្អូនអរពុំវិញរីករាយទស្សនាជាមួយវីដេអូខ្ញុំបន្តបន្តទៀតមុននឹងទៅទស្សនានៅចំការហើយខ្ញុំអាដង4ដើមបងប្អូនដងនឹងក្លឹមក្លឹមខ្ពស់ដែរបងប្អូនប៉ុន្តែរអ្នកឡើងអត់បានទេឃើញដងខ្ចីមានប្រមាណធ្លាយដែរតែអ្នកឡើងអត់នៅអញ្ចឹងក៏អាតម្លាក់ទាំងផ្លែទាំងដើមមកតែម្ដងមានបាយខ្លះហើយខ្លះយើងហូបកើតទេណាបងប្អូន សំលុយទិញតែទឹកកតាហ្នឹង អត់ទេសំលុយសំលុយបាន ណា មិនទេគឺ ឆារី ទេសំសំ និយាយដល់បាយនៅនេះ កន្លែងនោះក៏ធំធំដែរម៉ាក់ ហងនិយាយទៅណាអី ទៅណាបរិយមិញណា ស្រួយ ស្រួយ ធ្វើវាធំធំ ប៉ះប្រងប៉ះប្រងអញ្ចឹងណា វាស្រួយដើម ដីនេះដីចាស់ហើយបងប្អូនដីចាស់ហើយដីជីល្អមែនតើខ្ញុំដាក់ជីលមួកសាច់កោដល់ពេលអញ្ចឹងទៅក៏ដាក់ដាំអីក៏ល្អក៏កើតដែរនេះចាប់ដើមដាក់ដីថ្មីពីលើចាប់ដើមមើលមិនសូវជីល្អវិញប៉ុន្តែយើងនៅដាក់ជីធម្មជាតិលមួកសាច់កោអីចឹងទៅវាទ្រាំបានថាល្អដូចដើមវិញបងប្អូននេះជាសកម្មភាពមុនពេលចាក់ដី វ៉ាន់ឆាប្រមិនឆ្ងាញ់អី ស្រួយដើម ធ្វើបាយបាយ បោចវាស្វិតទៅទៅ កូអូលេ នេះបងប្អូនអើយល្អមែនតេនេះខណាដើមដីជីដីចាស់តែដល់ពេលដូរដីថ្មីចាំមើលតម្រាប់ដាក់អើយអាចកោវាចេញជាតិកើតជីវិញហ្នឹងរឿងយូរដែរឥឡូវកាត់ខណៈដើមរួចហើយបងប្អូនម្ដាយខ្ញុំគាត់យកទៅចិត្តបន្លែហើយបងប្អូនខ្ញុំអ្នកឆាជាមួយបាញ់កាញ់បងប្អូនយ៉ាងនេះឆាយកទៅវត្តជំពូព្រឹកដែរនៅចិត្តផ្ទះបងប្អូននៅត្រាំម្ខាងអញ្ចឹងនេះម្ដាយខ្ញុំគាត់ចិត្តបន្លែទៅបងប្អូនខ្ញុំអ្នកឆាដាក់ស្លឹកផ្សេងដើមផ្សេងអីណាបងប្អូនហើយដើមវានឹងក៏ពេញខ្ចីប៉ុណ្ណេះឆ្ងាញ់ណាស់ ឆ្ងាញ់ដល់អង្គ អឺ 5 2ពង តបាក់ដៃលើហើយតបាក់ដៃលើហើយចកោមវែងផងណាប្រយ័ត្នដៃហ៎ អញ្ចឹងខាត់ណាដើមនេះម្ដាយខ្ញុំគាត់អឺសក់ដើមបងប្អូនសក់ដើមវាខ្ចីខ្ចីដាក់ផ្សេងស្លឹកដាក់ផ្សេងការពិតទៅមិនសូវជាមានដើមចាស់នៅឡើយទេព្រោះអីវាពេញនៅខ្ចីល្អប៉ុន្តែយើងត្រូវតែកាត់ហើយកាត់ស្លចែកបងចែកមីងអីចឹងទៅបងប្អូននេះទៅឲ្យឆាប់អស់ដោយសារតែយើងចិត្តចាក់ដីឯងបងប្អូនហើយក៏បានលក់ខ្លះដែរបងប្អូនហើយបានលក់តិចតួច100ថ្លៃពូជអីចឹងណា ឡើយចិត្តបន្លែរួចរាល់ហើយបងប្អូននេះបាញ់កាញ់1គីឡូឆាជាមួយនឹងសាច់ជ្រូកហើយនឹងខាត់ណាដើមនឹងឯងបងប្អូនហើយឆានេះខ្ទះធំដែរព្រោះអីយកទៅវត្តផងហើយឆាញ៉ាំជុំគ្នាផងអញ្ចឹងជួយបងប្អូនទស្សនាពីសកម្មភាពខ្ញុំបន្តទៀតបងប្អូនថ្ងៃនេះដូរចុងភៅបងប្អូនបងខ្ញុំចូលមកធ្វើចុងភៅឥឡូវដាក់ខ្លាញ់ដាក់ខ្ទះនេះដាក់ខ្ទឹម បន្ទាប់មកដាក់ឲ្យស្ករក្រហមបងប្អូនដាក់ស្ករក្រហមអញ្ចឹងទៅឲ្យលះក្រហមលឿនយកពោដែរឡោះបន្ទាប់មកបងប្អូនខ្ញុំគេកូរស្ករក្រហមនឹងបងប្អូនខ្ញុំធ្វើចុងភៅហើយបងប្អូននេះដែរ តែវាឡើងជើងក្រងក្រហមហីដាក់បានហ្នឹងជើងក្រងទឹកត្រីទឹកត្រី ឥឡូវដាក់ប្រេងខ្យងរឌីអីទឹកត្រីអីរួចរាល់ហើយបងប្អូនហើយដាក់សាច់បន្ទាប់ពីដាក់សាច់អីរួចរាល់អស់ហើយរៀងឆ្អិនហើយក៏ចាប់ផ្ដើមដាក់បន្លែហើយបងប្អូនឥឡូវដាក់ដើមនៅធាងមុនចាប់ដាក់ស្លឹកតាមក្រោយ ខ្ចីល្អបងប្អូនបន្លែនេះកូរវាឲ្យរៀងទន់តិចចាំដាក់ស្លឹកឲ្យខាត់ណាតាមក្រោយ បន្ទាប់ពីដើមវាតន់ហើយបងប្អូនចាប់ផ្ដើមដាក់ស្លឹកលឿនដែរបងប្អូនឆាខាត់ណាជាមួយនឹងបាញ់កាញ់ណាបងប្អូនបាញ់កាញ់នឹង1គីឡូអញ្ចឹងថ្ងៃនេះម្ដាយខ្ញុំគាត់ឆាយកទៅវត្តប្រកេនព្រះសង្ឃផងនៅក្បែរផ្ទះវត្តចម្ពោះព្រឹកដែលនៅចិត្តផ្ទះត្រើយម្ខាងម្ដាយខ្ញុំគាត់អ្នកចង់ទៅវត្តប៉ុន្តែប្អូនស្រីខ្ញុំជាចុងភៅអ្នកធ្វើម្ហូបបងប្អូនហើយឆាបាញ់កាញ់ជាមួយខាត់ណាដើមនេះក៏លឿនដែរមិនជាយូរឥឡូវឆ្អិនហើយ ឆ្អិនហើយក៏រៀបចំដុសដាក់សតោស្រាក់ហើយក៏រៀបចំយកទៅវត្តមុននឹងញ៉ាំណាបងប្អូនយកទៅប្រកែនព្រះសង្ឃខ្លាចហូសចង្ហាន់លោកអីចឹងម៉ោង11ហ្នឹងហូសហើយតែនេះគឺឆ្អិនម៉ោង10ទេបងប្អូនអញ្ចឹងអត់ហូសទេឥឡូវបានឆ្អិនរួចរាល់ដួសយកទៅប្រកែនព្រះសង្ឃនៅវត្តចម្ពោះព្រឹកដែលនៅត្រង់ម្ខាងផ្ទះម្ដាយខ្ញុំណាពុកម៉ែបងប្អូនហើយខ្ញុំអត់តន់ញ៉ាំបាយទេឲ្យតែឆ្អិនរួចគឺខ្ញុំបន្តទៅចំការថ្ងៃនេះអាដូងហើយអ្នកអាដូងគាត់ថាម៉ោងប្រហែលជាថ្ងៃគាត់ហូបបាយរួចគាត់មកអីចឹងណាបងប្អូនហើយនេះគឺឆាបាញ់កាញ់ជាមួយនឹងខាត់ណាដើមបងប្អូនសាច់ជ្រូកបាញ់កាញ់ម្ដាយគាត់ចង់ពិសាអញ្ចឹងមុខម្ហូបហ្នឹងគឺបងប្អូនខ្ញុំអ្នកធ្វើអ្នកឆាអីចឹងទៅហើយអញ្ជើញបងប្អូនអំពុំវិញទៅទស្សនាជាមួយខ្ញុំទាំងអស់គ្នានៅចំការអាដូងទាំងអស់ហ្នឹង4ដើមបងប្អូនធ្វើរនូតធ្វើអីធ្វើផ្លានអីចឹងណា នោះដួលហើយបងប្អូនហើយអាដងនេះរោអ្នកឲ្យគាត់ឡើងដងឲ្យប្រហូតដងខ្ចីអត់បានទេឥឡូវហ្នឹងអាបដួលទាំងដើមទាំងផ្លែតែម្ដងបងប្អូនអើយអ្នកអាគាត់ចាំដែរប៉ុន្តែអ្នកឡើងគាត់អត់រវល់គាត់អត់តំណេអញ្ចឹងណាគាត់លែរវល់អញ្ចឹងទៅក៏អាតម្លាក់មកមានផ្លែខ្លះបែកខ្លះអត់បែកតែបើអាចាស់ចាស់អាទុំមកលាក់ទឹកអត់អីទេបងប្អូនឥឡូវកាប់គោមផងកាប់គោមដូងទុកស្លងគោឆាស្ងោអីចឹងណាបងប្អូនបើម្ដាយខ្ញុំចូលចិត្តដែរបន្លែគោមដូង ដល់ដល់ប៉ុណ្ណានេះ បាយផងមើលរវាមកវាមក ឥឡូវកាប់យកផ្លែសិនបងប្អូនហើយយកគោមតាមក្រោយមកនិយាយទៅដងនៅនេះវែងដើមពោះពោះបងប្អូនស្ដាយដែរហ្នឹងអាដួលមកវាបែកតែខ្លះអត់បែកទេតែគ្រាន់ថាធ្លាក់មកដួលមកហ្នឹងវារៀងកឡោកបើយើងបានប្រហូតឬឲ្យបានអាអត់អីទេបងប្អូន បីភ្លេហ្នឹងមកខ្ញុំ មើលលោកបាច់ទឹកអស់ តែណាទៅយកទូហប់ឡើងប្រចុះមកមកហើយយកទៀតនេះយកទីទីអាចនិយាយទៅបានមើលបែកទឹកអស់លីង បាច់អស់ ខ្ញុំបានរូណាស់ហើយខ្ញុំវត់ ងាប់ដើមស្វាយដើមពីបខ្ញុំខំដាំហ្មង ណាដុកទុំណាពីដាវ វាគោមវាស្លកកោឆ្ងាញ់ឆា 3ដើម នេះបែកអស់ហើយបងប្អូនអើយស្ដាយដែរម្ដងខ្ញុំឃើញគាត់អារួចបែកដើមហើយនេះស្ដាយរអ្នកឡើងអត់បានឥឡូវបែកអស់ដងដល់ពេលខ្ពស់វែងអញ្ចឹងណាបងប្អូនគឺថាអត់សូវមានគោមធំប្រហែលទេគោមតូចដែរមួយប្រហែលជា4គីឡូអីហ្នឹងឯងមិនជាធំណាបើសិនជាដើមវាមិនសូវជាលូតវែងប្រហែលជាគោមធំធំខ្ញុំធ្លាប់កាលពីមុនណាម្ដាយខ្ញុំគាត់អាដងហ៎កាលហ្នឹងដងអត់សូវជាខ្ពស់មកនេះគោមវាធំធំហ៎បងប្អូនហើយគោមនេះខ្ញុំកាប់មកស្ល2ឲ្យគ្រួសារខ្ញុំកាប់ស្ល2ហើយបងប្អូនថ្លៃខ្ញុំកាប់1ហើយឲ្យទៅអ្នកម៉ាស៊ីនអាឈើហ្នឹងមួយ ចូលទៅផ្លឹមទាន់ទៅនេះ អាហ្នឹង យកមក យក3ម៉ានសាច់បាន កាត់កងកងចោលទេ យកបានក្លិនតា ផ្លឹមទាន់ ហ្នឹងខ្ញុំតតប្រហែលខ្ញុំដាក់យ៉ាងដាក់អី អានេះយកលៃមើលឃើញផ្លឹមគ្រាន់ហ្នឹងឲ្យខ្ញុំកាត់វាស់ទុកទៅ នេះបងប្អូនឥឡូវហ្នឹងកាត់គោមដងហើយថ្ងៃនេះគាត់អាឲ្យត្រឹមកឥឡូវយើងយកមកកាត់ខ្លួនឯងតែគោមមិនធំប្រហែលទេបងប្អូនវាតូចដោយសារដងនឹងចាប់ផ្ដើមខ្ពស់ទៅខ្ពស់ទៅវារាវគោមតាមនឹងដែរបើថាដើមមិនតាន់ខ្ពស់រាងខ្ពស់ល្មមឯហ្នឹងគោមធំធំណាស់បងប្អូន អូកាត់ទៅតូចមួយដែរមិនធំប្រហែល មានអីបង មើល មានអីកណ្ដោះ នោះអានោះក៏តូចដែរ ឡានគេអាត្រាក់គេប៉ុណ្ណាណៃអត់លឺ សិនតិចមួយលឺដល់កណត់ មួយលឺដល់កំណត់ ដើមដូចធំទៅពេលគោមមិនជាធំប្រហែល កាត់យកនេះ3ស្មើក៏បាន និយាយថានេះអោតលំនេះម៉ានម៉ែហ្នឹង អានេះ6ម៉ែត្រ បាត់បងខ្ញុំដើមមក បាត់មិន បាត់ឲ្យសងហ្នឹង វាស់យក6ម៉ែត្ររួចបាត់ត3ម៉ែត្រមកកង់ទៀតនេះ ទាំងអស់ប្រហែល4ដើមឯងគ្រប់ដែរមើលទៅ គ្រប់ហើយ ឈឿនទៅតឹងឈឿនបដៅគ្រប់ហើយវាស់តា បាត់សងមកដើម វាស់តាតោង តោងនេះប៉ះខ្លា នោះអាម្ដើមនោះក៏រៀងគ្រាន់ដែរនោះ គ្រាន់នេះណា តែវារងងាប់ហើយនៅបើអាហ្នឹងល្អនោះងាប់អត់មានផ្លែទេដើមហ្នឹង ណា នេះអាដើម ចេះនិយាយ ទី3 ផ្លែសង ចុះថាតាព្រំបកូលនេះខំដើរដាំ កាត់លក់ម្ដង4 10 20ម៉ឺនកាត់កាត់ណាបានស្រឡះអានេះមួយទៅគ្រាន់ នេះឥឡូវអាគ្រប់ហើយ4ដើមបងប្អូននេះគ្រួសារខ្ញុំកាប់អើយគោមដូងយកទុកស្លធ្វើបន្លែស្លកកូឆាស្ងោរអីឆ្ងាញ់ជាពិសេសខ្ញុំចូលចិត្តស្លកកូណាបងប្អូនតែគោមវាមិនដូចកាលពីមុនទៅពេលដើមវាខ្ពស់ទៅគោមវារៀងតូចប៉ុន្តែនៅតែអាចស្លបានមិនតូចជាខ្លាំងណាស់ណាឯងបងប្អូនតែស្ដាយដូងអីនឹងបែកឥឡូវនឹងបានគោមខ្លះហើយខ្ញុំបាន2បងប្អូនហើយបងអូនថ្លៃខ្ញុំមួយហើយអ្នកអាឈើហ្នឹងគាត់មួយខ្ចីល្អបងប្អូនអើយឡើងសនេះខ្ចីសស្គុះប៉ុណ្ណេះប៉ុន្តែធ្ងន់ដែរបងប្អូនធ្ងន់ល្អហើយបន្លែគោមដូងនេះបងអូនខ្ញុំម្ដាយខ្ញុំជាពិសេសគឺម្ដាយខ្ញុំតែម្ដងបងប្អូនចូលចិត្តណាស់យកស្លកកោធ្វើបន្លែស្លកកោហើយនេះហែកវាមកនៅសល់ប៉ុណ្ណឹងហែកដើមហ្នឹងក៏វារាងតូចបងប្អូនដល់ពេលខ្ពស់ទៅតូចទៅហើយដូងផ្លែអីហ្នឹងដែលធ្លាក់មកខ្ចីបែកឥឡូវកាប់ធៀងដាក់ផ្សេងអីផ្សេងបងប្អូនហើយបាទចាស់ក៏រៀងច្រើនដូងដែលអានេះក្រហមហើយបងប្អូនចាស់ល្អយូរឆ្នាំហ៎អញ្ចឹងច្រើនឆ្នាំហើយតាំងពីជំនាន់ម្ដាយខ្ញុំក៏ដាំអីចឹងខ្ញុំមិនតាន់បានដាំដើមដូងបានផ្លែមួយដើមទេបងប្អូនតែនេះវាមានដើមខ្លះវាចប់គ្នាញឹកពេកហើយ4ដើមនេះមានផ្លែប្រហែលជា2 3ដើមទេអានេះអាដើមដូងណាដែលវាអត់សូវមានផ្លែអញ្ចឹងបងប្អូនវារងងាប់ស្លឹកវាឡើងក្រហមមកហើយតែដើមវិញចាស់ល្អសាច់វាឡើងក្រហមបងប្អូនហើយដូងនេះម្ដាយខ្ញុំយាយខ្ញុំអីហ្នឹងគាត់យកធ្វើផ្ទះធ្វើរនូតធ្វើផ្លានធ្វើតងអីចឹងបងប្អូនខ្ញុំមិនសូវស្គាល់ច្បាស់ប៉ុន្តែឃើញគាត់ធ្វើជាប់ល្អមែនទែនហើយអត់មានមេស៊ីទេបើយើងរឹតតលេបថ្នាំគឺក្រហមចប់រហូតគាត់ថាចប់មួយជីវិតអើយស្វិតល្អរឹងល្អចឹងណាអានេះដួលមកលើដើមចេកតែដើមចេកនេះវាកោលអស់ហើយបងប្អូនផ្លែមួយស្ទងមួយស្ទងហ្នឹងវាអត់សូវជាថ្លោះប្រហែលទេតែយើងអាចហូបបានតែវាមិនថ្លោះដូចការដីថ្មីណាបងប្អូននេះកាប់ធៀងដូងហើយផ្លែធ្លាក់មកនឹងមានបែកខ្លះអត់ខ្លះបងប្អូនអើយរអ្នកឡើងអត់បានខ្ពស់ពេកអញ្ចឹងគ្រូសាស្ត្រខ្ញុំក៏គាត់ឡើងអត់រួចដែរអញ្ចឹងទៅក៏អាបឌូមកទាំងផ្លែទាំងអីទៅតែបើចាស់ចាស់លាក់ទឹកទុំអីហ្នឹងអត់អីទេបងប្អូនអត់បាយទេហើយអានេះគឺអាសំទុកធ្វើជាកូនផ្ទះតូចមួយនឹងឯងបងប្អូនយកទៅត្រាំទឹកសិនយកត្រាំទឹករួចហើយបានយើងស្រង់មកវិញហើយ1ម៉ែត្រ7000បងប្អូនអស់ច្រើនដែរតែដូងដែលអានេះដើមត្រង់ស្អាតបងប្អូនដែលខ្ញុំក៏ឲ្យអាដើមណាស្អាតអីចឹងណាគាត់ថាដើមណាអាបានចឹងអាទៅតែយើងយកមកត្រាំទឹកអីសិនបងប្អូនប្រវែងអានេះមាន4ម៉ែត្រមាន6ម៉ែត្រអាយកតែខ្នងវាតែពោះវាបើសិនជាមានក្លឹមដូចដើមឈើបងប្អូនយកធ្វើទៅសអីស្អាតមែនទែនប៉ុន្តែដូងអាពោះវានឹងទុកតែបន្តិចវាលលួយវាពុកអស់ហើយអត់ដូចខ្នងណាចឹងអាកដាលហ្នឹងបានឃើញតែស្អាតហ្នឹងបងប្អូនតែយកអត់កើតនេះសិតដល់មកលុបដូងមកលុបស្វាយដាំអីអត់ទៅកើត លើនេះ ជឿរយបន្ទាត់ ចឹងវាចង់អាដងស្រេច វាចង់អាដងវិញ ឥឡូវអាបានបដើបដើនេះនៅសល់3ដើមទេបងប្អូនបានបដើមហើយតែវាអត់តន់រួចទៅបានមួយដើមនេះមិនតន់ហើយផងបងប្អូននៅសល់ឡើង3ដើមទៀតអញ្ចឹងហើយខ្ញុំថតនេះបានតែមួយដើមនេះឯងបងប្អូនហើយនេះគោមគោមនេះខ្ញុំកាប់បាន2គ្រួសារខ្ញុំកាប់2ហើយអ្នកអាណាមួយហើយបងប្អូនមួយអញ្ចឹងណាបងប្អូនតែនៅតែធំអញ្ចឹងធ្ងន់ណាស់ខ្ចីល្អគ្រាន់ថាវាអត់ធំដូចកាលពីមុនដែលវាដើមមិនតន់លូតខ្ពស់ល្អនេះគោមក៏រាវទៅដងក៏រាវទៅមិនសូវជាសម្បូរផ្លែ តែដើមណាផ្លែនៅតែផ្លែអញ្ចឹងបងប្អូនអើយអានេះក្រៅហ្នឹងនៅសក់ទៀតនៅចាស់សក់ប្រហែលជា2 3សតបអីទៀតណាបងប្អូនតែវាមិនជាតូចអីប្រហែលទេស្លកោអីឆ្ងាញ់ណាបងប្អូនអើយហើយវីដេអូខ្ញុំមានតែប៉ុណ្្នឹងឯងសូមអរគុណពុកម៉ែបងប្អូនអំពូមីងទាំងអស់គ្នាដែលតែងតែជួយគ្រប់គ្រងវីដេអូខ្ញុំហើយខ្ញុំអត់មានពាក្យអីក្រៅពីជូនពរដល់បងប្អូនអំពូមីងជូនពរសុខសប្បាយទាំងអស់គ្នាក្នុងក្រុមគ្រួសារអរគុណជម្រាបលា។